បាទសូមគោរពជំរាបសួរទៅកាន់ប្រូទាំងអស់គ្នាជាងធ្វើត្រឡប់មកកាន់វីដេអូថ្មីនៅក្នុង Channel Like K នៅក្នុង Game The Cyber Hunter សាជាថ្មីម្ដងទៀតហ្នឹងហើយអូខេគឺមិនសមមកខ្ញុំខានចេញវីដេអូមួយថ្ងៃណាតើអ្នកគ្នាទៅសារថាខ្ញុំដែលអីយ៉ាវ៉ាវ Facebook ឯងបោះយោគឺទៅសារតែខ្ញុំដែល Like Level ដែល Share វីដេអូឲ្យប្រូប្រូផ្សេងៗនៅគាត់បានសំណុំពោខ្ញុំ Share ចឹងហ្នឹងហើយអូខេចុំចុំនេះបើកឆ្លើយមែនសង្ស័យនេះតាមឡោះអូខេហ្នឹងហើយបើសិនជាពេញចិត្តវីដេអូមួយនេះកុំភ្លេចចុច like អ្នកមួយបើសិនជាពេញចិត្តចូលចិត្តវីដេអូរបស់ខ្ញុំចឹងហ្នឹងហើយហើយចែករំលែកដល់អ្នកគ្នាទៅអូខេអូខេឥឡូវយើងនឹងលេងដែលឌូអ្នកទាំងអស់គ្នាគឺចំគាត់ឲ្យខ្ញុំខ្ញុំគាត់ follow ខ្ញុំវិញអូខេ follow ខ្ញុំក៏ follow ទៅខ្ញុំមិនដឹងខ្ញុំចោះតាតណៃដែរហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងតោះតាមដានទាំងអស់គ្នាតែម្ដងអូខេឥឡូវយើងចោះនៅខាងមុខហ្នឹងតែម្ដងចាំមើលចោះកន្លែងបន់នេះហ្មង followអូខេចុះនឹងហ្មងបាទគឺខប់ទេតាមានអនទេអ្នកទាំងអស់គ្នាហ្គេមមួយនេះមិនតែពីគាត់ថាវាអត់ទាន់ចេញជាផ្លូវការនិយាយទៅគឺវាអត់ទាន់ចេញជាក្នុងដែល Play Store សម្រាប់ដែលធ្វើការ download ចឹងប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាចង់ធ្វើការ download ចាញ់ខ្ញុំដាក់ link នៅខាងក្រោម description គឺ link ហ្នឹងគឺជា link វីដេអូតាក់ទងរបៀបដែលរបៀប download តែម្ដងហ្នឹងហើយអូខេឥឡូវយើងកុំឲ្យខាត់ពេលយូរតោះយើងទៅចុះទៅតែម្ដងបាទយើងទៅ2នាក់ទេវគ្គនេះគឺយើងលេខ do ហើយបើសិនជាមានដែលកំហុសខុសឆ្គងរាល់ការខ្ញុំនិយាយអីរឿងផ្លត់ផ្លក់រឿងអត់សូវល្អអញ្ចឹងសូមអធិស្ឋានបានហ្នឹងហើយហើយវគ្គនេះខ្ញុំអត់មិនពឹងថាខ្ញុំបានលេខ1ឬក៏អត់ទេដោយសារតែឥឡូវនេះ level ខ្ញុំប្រហែលដែរអញ្ចឹងប៉ះនៅ level ធំធំដែរអញ្ចឹងវាជាបញ្ហារបស់យើងដែរហើយមានសំណួរជាច្រើននៅតាក់ទងនឹងហ្គេមមួយហ្នឹងថាតើហ្គេមមួយហ្នឹងវាលក្ខណៈបែបថោរយ៉ាងតើយើងអាចនិយាយគ្នាបានអត់និយាយគ្នាបានទេបងប្អូនហើយក៏មានខ្មែរគ្នាលេងខ្មែរយើងលេងដែរហ្នឹងហើយហើយក៏លេងច្រើនដែរក៏ប៉ុន្តែក៏មិនច្រើនណាស់ដែរដោយសារតែហ្គេមនេះគឺជាលក្ខណៈហ្គេមថ្មីមួយអញ្ចឹងអញ្ចឹងវាអត់ទាន់ជាពេញលេញទេហើយណាមួយទៀតក៏វាអត់ទាន់ចេញជាផ្លូវការដែរដូចជាលក្ខណៈ beta អញ្ចឹងអូខេឥឡូវយើងចូលផ្លូវនេះសិនមកខប់មែនទេអ្នកទាំងអស់គ្នាវ៉ាវអានេះគេខ្ញុំឃើញផ្លាយផ្លាយតែយោយោទៅខ្ញុំអត់ដឹងថាស្អីដែរហ្នឹងហើយវានិយាយទៅវាអត់មានឃើញមានកតាប៉ុន្តែចង់អូខេយកកំភ្លើងនៅមួយទៀតអត់ដែរឃើញស្ពីកតាឡានតនៅឡានតនៅនោះខាងក្រោមទៀតចង់ស្អីស្អាតទៀតមានសំណាងបាញ់មួយទៅស្អីស្អាតរហូតហ្គេមមួយនេះហេរ៉ូស្អីស្អាតប៉ុន្តែអ្នកលេងទាំងស្អីទេអូខេក្របចាយោយោបាទដាក់ទៅចូលក្នុងខ្លួនមកបាទនិយាយទៅគឺគាត់ថាអត់មានដែលនិយាយចំទៅគឺថាអត់មានកតាទេចាំម៉ែនេះវិញអូនេះអ្នកគ្នាទេអូសំខាន់ដល់តបាញ់ខ្លាំងបាទអានេះមានស្កូបទេបាទអានេះកាន់ដល់ស្កូបទេប៉ុន្តែអានេះគេកំឡាំងវ៉ាវកប់ស្រីហាប្រូតណារ៉ាណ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 ាអូនោះគេអីបាញ់គ្នាឯងបាទយោកុំបាញ់ឲ្យសោះបាទងប់ចេះរយតែម្ដងអូខេអូក៏មានគ្នាគាត់លេងនេះតាចាចាប្រូប្រូអាស្អីស្អាតសោះអូខេងប់តែម្ដងបាទអត់ទុកឲ្យដល់ស្អែកទេអូខេយើងទទួលបាននៅ2 kill ហ្នឹងតោះគ្នាហ្នឹងឯង2 kill ហើយ2 kill ហើយអូខេ2 kill ហើយអូខេអូខេលហូតអ្នកទាំងអស់គ្នានឹងស្អីទេអង់គ្លេសអត់ចេះតែយកអូខេតែមកនឹងអូខេដូចអីបាទ
នឹងឲ្យគ្នាយើងលេខ2នៅចិត្តយើងនេះទេបញ្ហានេះគាត់ថាស្វាគមន៍ក្នុងការជួយខ្ញុំតែម្ដងបាទអីយ៉ាទៅស្អាតនៅចិត្តនេះទេនេះស្មារតីខ្ញុំតើមុខនេះគ្នាមានទៅកែរូបរាងឲ្យវាខុសគ្នាខ្លះអត់លេងចៃមួយដូចតែគ្នាចឹងមកបាទរួចខ្ញុំច្រឡំតើអូខេឥឡូវយើងទទួលបាននៅ3ខៀលឯងបងប្អូន3ខៀលមួយរំពេចតែម្ដងបាទខ្ញុំគិតថាអាយ៉ាមួយទៀតមួយទៀត2ទៀត2ទៀតចុះបាញ់អូនបងឯងកុំមកកិច្ចកិច្ចមិនឈ្នះបងទេហើយដាក់អានាងស្អីអាការពារស្អីអូខេងាប់បោះស្អីស្អាតតែម្ដងបាទងាប់បោះស្អីស្អាតស្នាអរឯងទិសអត់ណារមីអូជីឡានអរឯងចុះពីណាគេបាញ់មិញអូដឹងហើយតោះតោះមើលគ្នាយើងសិនឈុំស្អីស្អាតឈប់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 បាទឡានតើនើបជឿតែឯងវិញតោះ let's go ខប់មែនទេណាបងប្អូន wow យើទៅគឺគាត់ឈ្មោះស្អីទៅបាទឡាឡៃស្អីគេទេឈ្មោះវ៉ាវ៉ាល់បាទអូខេចាឈប់ហ្នឹងហើយមិនដែរមិនដែរជីដូចអត់ជីនេះអាកន្លែងនេះខ្ញុំឡើងម្ដងតែមិនដែរខ្ញុំមើលអត់តន់សពចង់កភ្លើងនេះខប់សេរីប្រូស៊ីឲ្យខ្ញុំវិញខ្ញុំសុំដួនេះវិញដោយសារវាមានលក្ខណៈពិសេសមួយគឺត្រង់ថាអាស្គប់អញ្ចឹងនេះខ្ញុំគិតថាសរសើរស្គប់វាតែមិញអានេះទេនោះស្គប់អនជួយមកនេះជាយកវាបញ្ហានិយាយទៅបោះវិញខ្ញុំមិញខ្ញុំយកមកភាសាតានេះខ្ញុំយកអស់ភាសាហ្នឹងតើឡៅអីណាមកហើយណាតិចអត់ហើយណែចោះស្វាគមន៍អូនស្វាគមន៍អូនបាញ់ដើម្បីតែខៀលទេព្រះស៊ីហើយដើម្បីតែខៀលទេបាទអញ្ចឹងបតមិនដឹងអីមិនដឹងទេបាទសំខាន់គឺបាញ់អ្នកទាំងអស់គ្នាខមមិនមកថាអូប្រូបាញ់តែបតប្រូបាញ់តែបតអូខេបតក៏ខ្ញុំបាញ់ដែរមនុស្សក៏ខ្ញុំបាញ់ដែរគាត់ថាមនុស្សអីចឹងអាចងាប់លឿនចឹងដែរហ្នឹងជបាញ់មានប្រកែណាមកអ្នកនរទៀតមើលឃើញដឹងហើយហើយអរគុណសម្រាប់រកាជួយ like វីដេអូមួយហ្នឹងរាល់ដងជួយទៅវីដេអូខ្ញុំច្រើនមែនតើឥឡូវនេះមានការគ្រប់គ្រងគូសំទៅខ្ញុំអរគុណខ្លាំងមែនតើបាទហ្នឹងហើយអរគុណខប់សេរីហ្មងមានអរគុណលេងសើចទេអ្នកនរទាំងអស់អូខេតោះ let's go ស៊ីបើឡានសួរបួរបាទមានបានបបហ្នឹងអូខេខ្ញុំចង់គោះចិត្តស៊ីអូខេគូយពីអ្នកទៅវាសំរុំតិចបាទរៀងវិលមុខតិចអ្នកទាំងអស់គ្នាមើលទៅកាមេរ៉ាសេរីរហូតស៊ីស៊ីស៊ីកំដូឡានអីឡានស្តៀងទៅគ្នាហ្នឹងគាត់តែខុសពណ៌បន្តិចតាតើបុកគេមួយស៊ីចាខ្ញុំ snap ពួរឯងអូខេមើលទៅដូចជាគ្មានអ្វីដូចចម្លែកទេអ្នកទាំងអស់គ្នាមើលទៅតែគាត់ថាលេងចម្រៀងបាទតែចម្រៀងនេះមិនដែលឃើញចុកគូពីរ៉ៃផងដែរវីដេអូវិញអត់មានដែលឃើញចុកគូពីរ៉ៃទេចំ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 អាអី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 
ងាប់ទាំងអស់បាទអូខេខ្ញុំស៊ីខៀវទាំងពីរតែហ្មងអូស៊ីអធិស្ឋានហ៎បាទច្រឡំស៊ីខៀវទាំងពីរហើយអូខេឥឡូវយើងធ្វើការដាក់ឈាមតិចមកបាទអូឈាមយើងពេញបើវិញដាក់មិនកើតអូខេឥឡូវយើងទៅមើលត្រប់អីស៊ីតោះជីឡានទៅកន្លងត្រប់ទេតោះណាឡានយើងអស់នេះចំអើអានោះចិត្តនឹងទៅអូខេ7ខៀវបាត់ហើយអរិជគ្មានអ្វីដូចជាគួរយកហើយបាទយកនេះមួយទៀតណាអូយដឹងមួយណាខ្លាំងប្រូស្នាប់ដៃមួយទៀតតតអឺស៊ីស៊ីស៊ីឯងទៅចោលខ្ញុំបាត់អឺបើក្លានេះបើយកងប់យករស់ហ្មងបាទឡើងគោកឡើងគោកឡើងគោកលឿនតិចអូខេហើយស្មាងប់អត់ទេហើយបើក្រៅស៊ូនឆ្លងឆ្លងឆ្លងដែលស្ពានមេកាឆ្លងស្ពានដែលលឿនមេកាឡើយនេះឆ្លងមិនកើតទេស៊ូស្លាប់ទៅអូនអឺធ្លាក់ទឹកបាត់ហើយតោហើយចន់រក់បាត់ហើយចប់ហើយអ្នកទាំងអស់គ្នាខ្ញុំរកផ្លូវវាងមួយរួចទេបាទគេថាបើកនេះបើកហិនហោចហ្នឹងបាទអឺអឺអាហ្នឹងមិនថាចប់យថាពោហ្មងងើបវិញមកងាប់តឡៅហើយអូខេស៊ីកណូកដាទឹកទេអត់ហ្នឹងអានេះអីគេប្រមាណគ្រឿងនេះស្អីគេនេះអត់យល់ទេអរយោទេអ្នកទាំងអស់គ្នាអរយោទេខ្ញុំលេខប្រមាណគ្រីមកោទេនៅបើសិនជាពេញចិត្តកុំភ្លេចជួយចុច like ម្នាក់មួយមកហ្នឹងហើយហើយជួយ comment នៅខាងក្រោមវីដេអូបើសិនជាចង់ឲ្យខ្ញុំលេង game ឲ្យលក្ខណៈ game ទូរស័ព្ទចឹងអរគុណសម្រាប់ការបោះឆ្នោតគឺក្នុងប្រហែលជា 3-4 ម៉ោងគឺខ្ញុំទទួលបាននៅបោះឆ្នោតចំនួន 7-500 អ្នកបោះឆ្នោតគឺច្រើនមែនទែនហ្នឹងហើយហើយអ្នកចុច like ក៏ច្រើនដែរអរគុណអរគុណខ្លាំងមែនទែនហើយខ្ញុំសង្ឃឹមថាស្អែកនេះប្រហែលជាថ្ងៃទី18ស្អែកនឹងទី18ខ្ញុំសង្ឃឹមថាខ្ញុំបាន9000 subscriber ណាខ្ញុំសង្ឃឹមខ្ញុំរំពឹងទុកតាអញ្ចឹងហ្មងព្រឹកឡើងបើមិនបានព្រឹកក៏ផាយជាម៉ោង 8:09 ព្រឹកអីចឹងខ្ញុំរំពឹងថាខ្ញុំនឹងបាន 9k subscriber ខ្ញុំអរគុណអ្នកទាំងអស់គ្នាអរគុណខ្លាំងមែនទែនតែម្ដងបាទអរគុណលេងសើចទេណាអរគុណមុខស្ងួតណាហ្នឹងហើយមុខស្ងួតមែនទែនហ្មងហើយខ្ញុំស្មើនេះខ្ញុំលបាក់ម៉ោង10បាន10ឥឡូវហើយបាទអត់តន់ញ៉ាំបាយទេធ្វើ record game អូយកាត់តហ្នឹងហើយហ្នឹងហើយការងារបាទការងារអ្នក gaming អូយ gaming ទៀត gaming ស្អីអ្នកទាំងអស់គ្នាអើយធម្មតាធម្មតាទេអញ្ចឹងអ្នកទាំងអស់គ្នាអ្នកមួយចំនួនខ្លះក៏ហៅខ្ញុំ idol អូយខ្ញុំអរគុណខ្លាំងខ្ញុំសប្បាយចិត្តណាតែពេលខ្លះតើខ្ញុំក៏ក្រែងចិត្តអ្នកទាំងអស់គ្នាដែរដោយសារអីដោយសារតើអូយលេងអីក៏វាមិនសូវល្អអញ្ចឹងតាមពីការនិយាយស្ដីគឺវាមិនសូវជាប្រកែទេអញ្ចឹងហើយអូខេប្រកងខ្ញុំហ្មងទៅដាក់ map ឯណានោះស្គុយឯនេះឆ្មាណាហើយខ្ញុំនេះដាក់ឯគាត់នេះដាក់នេះរួមវែងនេះអ្នកនរគ្នាវែងអត់អីវែងទៅតាមវែងមកអូខេឥឡូវយើងឡើងលឿននេះមកបាទវ៉ាវកប់ស្រីបាទតាណាក៏វាឡើងបានដែរវាមានភ័យដែរនេះខប់ទៅនឹងហ្មងបាទ
ចំមនុស្សបាញ់ងាប់បាត់ទៅហើយបាទមានអីរួចទៀតអឺអឺអឺអញអើយងាប់ឡូយអឺហើយបាញ់អន់ណាអន់មែនអូខេអញមកទាំង2នាក់អូខេខ្ញុំបាន8ខៀគាត់ដល់8ខៀណាអរគុណដែលសម្រាប់ការតាមដាននៅវីដេអូមួយនេះហ្នឹងហើយបើសិនជាគិតថាខ្ញុំលេងអន់ហើយសូមជួយខមមិនខាងក្រោមហ្នឹងសិតថាខ្ញុំលេងល្អហើយសូមជួយខមមិនខាងក្រោមហ្មងអរគុណថ្ងៃដល់សាស្មោះណាខ្ញុំអស់កម្លាំងមែនទែនហើយខ្ញុំអត់ទៅបានញ៉ាំបាយទេអ្នកនេះយូរមែនទែនហើយគឺដោយសារតែខ្ញុំរវល់ផងផងការងារទៅមកហើយដែរដល់ពេលអញ្ចឹងឆ្លៀតឥឡូវខ្ញុំអត់ទៅបានញ៉ាំបាយឥឡូវទៅប្រហែលជាអាចនឹងកាត់តវីដេអូនេះទៀតទៅអាចញ៉ាំបាយបានconvert វាចោលព្រឹកឡើងមិនអាចផុសបានហ្នឹងហើយធ្វើថាម្នាក់ទៀតទៀតយូរណាស់ហ្នឹងគាត់នេះអញ្ចឹងអរគុណសម្រាប់ការតាមដានវីដេអូនេះសូមអរគុណសូមគោរពនិងជម្រាបលា